ឆ្នាំ2023កន្លងផុតទៅហើយគឺកន្លងផុតទៅតែពេលវេលាទេប៉ុន្តែកុំភ្លេចថាការងារនិងភារកិច្ចនៅក្នុងឆ្នាំ2024ប្រហែលជាត្រូវបន្តដល់ដែរដូច្នេះត្រូវយកចិត្តទុកដាក់ការងារនិងលើកម្ពស់ស្មារតីទទួលខុសត្រូវដើម្បីចាស់តែការងារតែមានលទ្ធផលនិងតនផលការងារកាន់តែប្រសើរជាតូទៅយើងទាំងអស់គ្នាដែលជាបុគ្គលិកក្រុមហ៊ុនអង្ការនិងមន្ត្រីរាជការក៏ដូចជាកម្មការរងចាក់ កងកម្លាំងប្រដាប់អាវុធទាំងអស់ពីមួយឆ្នាំទៅមួយឆ្នាំកម្រមានអ្នកដែលផ្លាស់ប្តូរភារកិច្ចក្នុងការទទួលខុសត្រូវណាស់ម្នាក់ៗបានរៀនតែថ្ងៃចូលឆ្នាំទេរីឯការងារភ ieck ច្រើនគឺដដែលប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយយើងនៅតែរីករាយនឹងមោទនភាពនឹងប័ត្រពិសោធន៍ការងារដែលយើងមានហើយក៏បន្តរីកកិតក៏ដោយជាវិភាគរោគមជ្ឈបាយនិងនីតិវិធីថ្មីខ្លះៗដើម្បីឈរលើមូលដ្ឋាននឹងប័ត្រពិសោធន៍ដែលមានស្រាប់ ដើម្បីយើងអាចនឹងលើកកម្ពស់ទិន្នផលកាងារបស់យើងឲ្យកាន់តែល្អប្រសើរកុំ pleth ថាពេលវេលាពិតជាដើរលឿនណាស់មួយឆ្នាំ365ថ្ងៃប៉ុន្តែខ្មិចបើកខ្មិចបើកគឺដល់ហើយដូច្នេះពីមួយថ្ងៃទៅមួយថ្ងៃយើងកាន់តែមានវ័យចាស់ផងដែរនៅក្នុងករណីយើងប្តេកផ្តួលខ្លួនតាមពេលវេលាហើយមិនស្វះស្វាញ់រកក៏ដូចជាពង្រឹងកាងានិងបတ်ពិសោធន៍ថ្មីប្រហែលជាទិន្នផលកាងារបស់យើងក៏នឹងធ្លាក់ចុះទៅតាមពេលវេលាផងដែរ កាលយើងនៅវៃក្មេងយើងមានកម្លាំងយើងអាចប្រើកម្លាំងយកមកឈ្នះដៃប៉ុន្តែនៅពេលដែលយើងកាន់តែចាស់កម្លាំងក៏កាន់តែទុឌទោដូច្នេះធម្មពលកាងារក៏កាន់តែថប់ថយប្រសិនបើយើងនៅតែប្រឹងប្រែងធ្វើការដោយមិនមានការឆ្នៃប្រឌិតនោះគឺដាច់ខាតនឹងថប់ថយតែផ្ទុយទៅវិញប្រសិនបើយើងចេះឆ្នៃប្រឌិត ការកែខៃស្ថានភាពឬក៏នីតិវិធីឬបច្ច័យកទេសថ្មីថ្មីនោះទោះបីជាកំពុងថប់ថយប៉ុន្តែគុណភាពនិងតិនផលការងារអាចនឹងនៅតែបន្តរឿងមមដូច្នេះយើងនៅតែមានទួលនីតិសំខាន់នៅក្នុងសង្វៈការងារជាធម្មតាទេកន្លែងណាក៏ដូចជាកន្លែងណាដែរក្មេងភៀចច្រើនប្រាកម្លាំងតែចាស់ធ្វើការងារអាងប័តពិសោធន៍ដូច្នេះបានជាចាស់និងក្មេងត្រូវតែធ្វើការជាមួយគ្នានៅក្នុងគោលដៅតែមួយ គឺខិតខំបំពេញតួនាទីកាងារដោយការទទួលខុសត្រូវទឹកយើងទាំងអស់គ្នានៅតែជាធនធានដ៏សំខាន់ដ៏ដែរយើងទាំងអស់គ្នាគឺត្រូវតែបន្តបំពេញភារកិច្ចដោយសកម្មនិងរស់រវើកដើម្បីបន្តការងារដែលមានស្រាប់ឲ្យអាចមានឱកាសចាប់យកការងារថ្មីដ៏ប្រសើរទៅមុខទៀតបានដែរ